អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដាច់ផ្ងាក្រោយបានឃើញសម្រស់លើបរិយាពីមុននិងបច្ចុប្បន្នផ្លាស់ប្ដូរ360ដឺក្រេសឹងតែមិនជឿនឹងភ្នែងជឿជាក់ថាប្រិមត្តប្រកាសជាស្គាល់តារាហ្វេសប៊ុកលើបរិយាដែលនាងកំពុងតែជោគជ័យជាមួយនឹងមុខជំនួញផ្ទាល់ខ្លួនដោយមរិយាចុងក្រោយនេះនាងហាក់មានហាងឆេងខ្ពស់ក្រោយពីលែងលះស្វាមីរួញ បាទទោះបីជាបច្ចុប្បន្ននាងនឹងស្វាមីបានលែងលះគ្នារួញហើយសុខចិត្តខ្លាយជាមេម៉ាយដែលមើលថែកូនស្រីតើបតែមានវ័យប៉ុន្មានខែយ៉ាងរឹងមាំគួរឲ្យសរសើរដោយនាងនៅតែបំពេញការងារយ៉ាងមមាញឹកជាមួយនឹងការលក់អនឡាញហើយពេលថ្មីៗនេះផងដែរលោកប្រិយាក៏បានមានភាពស្និទ្ធស្នាលជាមួយនឹងបុរសម្នាក់ដែលមានឈ្មោះថាលោកសូនីធ្វើឲ្យមហាជនគិតថាបុរសរូបនោះ គឺជាគូស្នេហ៍ថ្មីរបស់នាងចូលមកជំនួសអតីតស្វាមីដោយប្រិមត្តប្រកាសជាបានដឹងហើយថានាងមានសម្រស់ស្រស់ស្អាតស្បែកសថ្លានោះតែបើងាកមកមើលពីរូបភាពពីមុនរបស់នាងមើលមិនចង់ស្គាល់ដោយនាងមានស្បែកមិនសូវសរូបរាងធន់ជាងពេលបច្ចុប្បន្ននេះបើប្រៀបធៀបរូបពីមុននិងពេលបច្ចុប្បន្នគឺខុសគ្នាដាច់ស្រឡះតែម្ដងក្រោយពីឃើញរូបភាពពីមុនរបស់នាងហើយមានមហាជនជាច្រើនបាននិយាយពីសម្រស់របស់នាងពិតជាមានភាពខុសប្លែកគ្នាខ្លាំងណាស់ខណៈពេលនេះនាងបានសោយសុខរកស៊ីមានបានជាមួយនឹងមុខជំនួញផ្ទាល់ខ្លួនមានលុយចាយមិនខ្វះចានេះគឺជារូបភាពមួយចំនួនរបស់លោកប្រយាកាលពីមុនយើងឃើញថាពិតជាខុសពីពេលបច្ចុប្បន្នខ្លាំងមែនទែនដោយកាលពីមុន គាត់មានរូបរាងមិនសូវសហើយធាត់ទៀនណៃឯបច្ចុប្បន្ននេះវិញមានរាងស្វែលអែស្បែកវិញសខ្ចីតែម្ដងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា